អូខេសួស្តីទាំងអស់គ្នានេះខ្ញុំមកបង្ហាញអ្នកទាំងអស់គ្នាអំពីកម្មវិធី Matcat ដែលខ្ញុំប្រើនេះគឺ Matcat Premium 10អញ្ចឹងដូចអ្នកទាំងអស់គ្នាដឹងហើយថាកម្មវិធី Matcat គឺជាកម្មវិធីមួយដែលជំនួយយើងច្រើនមែនទែននៅក្នុងការគណនាហើយចំពោះកម្មវិធីគណនាយើងអាចប្រើកម្មវិធីពីរយើងប្រើ Matcat ក៏បានយើងប្រើ Excel ក៏បានទៅតាមចំណង់ចំណូលចិត្តរបស់យើងឬក៏តាមការងារជាក់ស្ដែងរបស់យើងហើយនឹងតាមចំណេះដឹងរបស់យើងអ្នកខ្លះក៏ថាប្រើ Excel ស្រួលជាងអ្នកខ្លះក៏ថាប្រើ Matcat ស្រួលជាងអញ្ចឹងទៅអញ្ចឹងកម្មវិធី Matcat បើនៅក្នុងវិស័យសំណង់គឺយើងត្រូវចេះជាចាំបាច់ដោយសារតែការ design អីផ្សេងហ្នឹងគឺយើងត្រូវការប្រើ Matcat អញ្ចឹងកាលណាយើងប្រើ Matcat យើងចង់លក្ខខណ្ឌអីទាំងអស់ចង់លក្ខខណ្ឌចង់រូបមន្តរបស់វាអញ្ចឹងទៅនៅថ្ងៃក្រោយពេលដែលយើងចង់គណនាelement ផ្សេងទៀតយើងគ្រាន់តែដូរមុខកាត់យើងដូរប្រវែងយើងដូរ strength របស់បេតុង strength របស់ដែកបៀតរបស់សំដៅទំហំរបស់ដែកទំហំរបស់បេតុងអីផ្សេងអញ្ចឹងទៅគ្រាន់តែដូរអញ្ចឹងទៅគឺវានឹងកើតគិតលើយើងអូតូប៉ុន្តែបើសិនជាយើងអត់មានទេយើងធ្វើការគណនាដែរគឺយើងអាចនិយាយថាជាងដែរអត់ទាន់គេអញ្ចឹងគេMatcat ទៅពិតទៅលក្ខខណ្ឌខ្ញុំរៀនមកចេះតិចទេប៉ុន្តែខ្ញុំមើលឃើញអ្វីដែលថាសំខាន់នៅក្នុងកម្មវិធី Matcat គឺជាការចង់រូបមន្តតិចតួចដែលវាគឺជាកលឹះប៉ុន្តែជាក់ស្ដែងគឺអត់មានណាគេប្រាប់អញ្ចឹងឥឡូវនេះខ្ញុំប្រាប់អ្នកទាំងអស់គ្នាកលឹះទី1គឺ combo box នៅក្នុងយើងអាចចូលកន្លែង input and output នឹងបានហើយយើងយកពាក្យនេះ basic នេះចឹងយើងយកពាក្យ combo box ចឹង combo box ហ្នឹងយើងអាចចង់លក្ខខណ្ឌឧទាហរណ៍យើងថា a ស្មើនឹង2ចឹងទៅហើយទៅមកទៀត b ស្មើនឹង3ចឹងទៅហើយ c ស្មើនឹង4ចឹងទៅចឹងគេអានេះ combo box តែបើយើងsorry ឧទាហរណ៍យើងថាមាន x ចឹងមាន x ស្មើនឹង combo box ហ្នឹងទៅហើយយើងចង់លក្ខខណ្ឌថា a ស្មើនឹង2 b ស្មើនឹង3ហើយ c ស្មើនឹង4អូខេអញ្ចឹងក្នុងករណីនេះខ្ញុំយកលក្ខខណ្ឌ x ស្មើនឹង a អញ្ចឹងយើងបានតម្លៃ x ស្មើ2អញ្ចឹងឧទាហរណ៍ខ្ញុំចង់ដូរលក្ខខណ្ឌតែ x ស្មើ a តែ x ស្មើ b អញ្ចឹង x ស្មើ4អញ្ចឹងរបៀបប្រើ combo box មានតែប៉ុណ្្នឹងហើយខ្ញុំធ្វើវីដេអូខ្លីៗបន្តទៀតពីរបៀបប្រើប្រាស់ Matcat ហ្នឹងហើយ